ពិធីមង្គលការដែលមានការរៀបចំយ៉ាងស្អាតខ្លាំងបំផុតបែបនេះ បាទកុំអស់លោកអ្នកនាងមកកាន់ឆានែល Chà, chẳng ca bì bần mạnh thằng ngày bằng ni chà cứ miền rừng rang muối để thua ỏi chà nè lấy mình đai xung cùng chỉ chán miền ca lon mòn nâng nhờ sợ sao miền tên chùm mùi nâng bị thi riệp ở bìa bì bìa muối đai miền ca riệp choam tộc tay chàng lọ cho tay mặt đòn chùm mùi nâng ca đầy cọp ca chà bùa cỏ hôm ca chúc chà lì chùm mùi nâng bùa lương bùa so chùm rọc bùa chỉ chán tiệt đai mơ tư cứ bất chì sọc ăn nâng ca chùm náy bất chì ơ chán mình thông mà đàn ចាសម្រាប់ពិធីមង្គលការនេះផងដែរអ្វីដែលរដ្ឋតែពិសេសនោះឃើញមានវត្តមានចាសម្តេចអគ្គមហាសេនាបតីរួមជាមួយនឹងចាគតិប្រិនបណ្ឌិតបុណ្ឌរនីហ៊ុនសែនក៏បានអញ្ជើញចូលរួមផងដែរនិងមានចាអ្នកមុខអ្នកការជាច្រើនទៀតដែលមានវត្តមាននៅក្នុងពិធីមង្គលការនេះ ទីបំផុតគឺយើងបានដឹងហើយថាពិធីមង្គលការនេះគឺជាមង្គលការរបស់កូនប្រុសលោកអញ្ញាលីហុងនិងលោកជំទាវចាលីដាណានិងឯកឧត្តមអគ្គព្រះរាជអញ្ញាអាយិកាអមសាលាឧត្តោអុកសាវុធរួមជាមួយនឹងចាលោកជំទាវត្រីអេកដែលពិធីមង្គលការនេះពេលព្រឹកឡើងគឺប្រារព្ធធ្វើនៅ គេហាក់ថានចាហើយនឹងពេលជប់ចាគឺធ្វើនៅចាមជ្ឈមណ្ឌលOCIC ក្រឡេកទៅមើលការរៀបចំដេកកចាមួយនឹងផ្កាភ្លើងពណ៌គឺពិតជាស្រស់ស្អាតមិនធម្មតានោះទេចានេះគឺជាអ្វីដែលចាម្នាក់ៗគឺពិតជាប្រាថ្នាចង់បានណាស់នៅក្នុងថ្ងៃអាពាហ៍ពិពាហ៍របស់ខ្លួននោះជាពិសេសគឺបើយើងក្រឡេកទៅមើលរូបសម្រស់របស់កូនក្រមុំនិងកូនកំលោះឯនោះវិញពិតជាស្រស់ស្អាតចានឹងសាកសមគ្នាតែម្ដងចាដូច្នេះក៏សូមអញ្ជើញអស់លោកអ្នកតាមដាន
Thank you.